បាទសួស្តីអ្នកនរគ្នាឥឡូវបន្តពីខ្ញុំធ្វើការបង្ហាញអ្នកទាំងអស់គ្នាពីរបៀប sign up ហើយឥឡូវយើងចាប់ផ្ដើមមើលពីរបៀប confirm តើតើ confirm យ៉ាងម៉េចបាទជាទូទៅរសារបែបនេះវាច្រើនតែចូលទៅកន្លែង spam អញ្ចឹងបើសិនតែយើងចូលទៅដល់កន្លែង spam ក្នុង email របស់អ្នកគាត់ទេយើងនឹងឃើញសារដែលចេញពី website funon.website មកអញ្ចឹងយើងធ្វើការចុចវាដោយសារតែខ្ញុំធ្វើការបង្កើតវាដំបូងគឺឈ្មោះ nickname គឺនេះឃើញទេសាយមួយហ្នឹងបាទអញ្ចឹង info.kh ដែលជា username របស់ខ្ញុំបង្កើតណាអញ្ចឹងបន្ទាប់ពីកន្លែងហ្នឹងហើយគឺយើងចាប់ដើមចុច activate ឡើងនេះបាទចុចហ្នឹងយើងធ្វើការរងចាំវានឹងធ្វើការ automatic create ឲ្យយើងបាទត្រូវចាំអញ្ចឹងកន្លែងនេះវានឹងធ្វើការបង្កើតនៅ username ឲ្យហើយគឺយើងចាប់ធ្វើការ log ចូលតែម្ដងធ្វើការ log ចូលហ្នឹងយើងរងចាំទៅរហូតដល់វាបញ្ចប់អាហ្នឹងវាមានភាពងាយស្រួលដូចនេះតបងបើសិនអ្នកទាំងអស់គ្នាធ្វើការបង្កើតវាអាចវាយូរតិចដោយសារតែបញ្ហា server system ឯងមិនមែនខាងខ្ញុំទេណាដោយសារតែខ្ញុំធ្វើការ affiliate ប៉ុន្តែសំខាន់គឺយើងធ្វើការប្រើវា free ចេញពី funon.website តែម្ដងបាទឥឡូវគឺកំពុងតែធ្វើការ config ឯងឥឡូវអូមក completeអញ្ចឹងបន្ទាប់មកវាចេញដូចនេះអញ្ចឹងអ្នកទាំងអស់គ្នាត្រូវកត់ទៅនេះត្រូវកត់ username ទុកធ្វើការ log ចូលទៅកាន់ C panel របស់អ្នកទាំងអស់គ្នាហើយ password អ្នកទាំងអស់គ្នាបង្កើតឲ្យមិនគឺអញ្ចឹងបាទហើយអានេះចូលទៅកាន់ C panel ឥឡូវទីហោចុចចូលបាទហើយយើងវាយអញ្ចឹងមកបន្ទាប់មកលេខកូដដែលយើងបានដាក់ថាយើងបានដាក់លេខកូដមិនទៅពេលដែលយើងស្នើសុំដាក់មកគឺយើងចាប់ដាក់វាយហ្នឹងអញ្ចឹងមកបាទតែពេលដែលយើងវាយចូលគឺវាចាប់ដើមលូតទៅកាន់ C panel របស់យើងទៅតែម្ដងអញ្ចឹងគឺវាចាប់ដើមចេញអា limit អីយើងអាចប្រើមកស្រឡាញ់ឬក៏យើងអាចបង្កើតជា sub domain ទៀតក៏បានដែរនេះឥឡូវយើងឃើញថាយើងអាច install WordPress ក៏បានឯក៏បានតាមចិត្ត install WordPress យើងអាច install កន្លែងនេះចូលបានដូចគ្នាហើយអ្នកទាំងអស់គ្នាក៏អាច add នៅ sub domain បានដែរកន្លែងនេះដែលចេញពី website វាមានច្រើននៅក្នុងនោះគឺថា hostingបាទ Cambodia hosting ក៏មាន Infinity free ស្អីស្អីក៏មានដែរយើងអាចបង្កើតពីនឹងបានដូចគ្នាហើយផ្សេងទៀតគឺអ្នកទាំងអស់គ្នាអាចមើលកន្លែងនេះនៅពេលដែលយើងចុចបាទវាចាប់ដាក់លូតដោយសារយើងបាន install នេះឡើងទៅវាអត់លូតពេញទេបាទក៏តែមានតែប៉ុណ្្នឹងឯងសំខាន់គឺយើងចាប់ដាក់ចុចទៅនេះគឺខ្សែរបស់យើងចូលទៅកាន់ C panel យើងត្រូវតម្លើងអានេះជា username បន្ទាប់មកលេខកូដដែលយើងបាន sign up គឺជាការស្រេចតែប៉ុណ្្នឹងទេអត់មានអីច្រើនទេអរគុណសម្រាប់ការទស្សនា